សួស្តីកូនសិស្សអញ្ចឹងមុននឹងចូលដល់មេរៀនថ្មីកូនត្រូវអានណារំលឹកមេរៀនឡើងវិញតើកូនចេះបានប៉ុន្មានចាំគ្រូជួយប្រាប់បន្ថែមតើកូនអានមេរៀនមេរៀនទី4រំលឹកញ៉ាសម្រាប់2ងញ៉ាសម្រាប់2ញបសម្រាប់2ប៉ុម៉ាសម្រាប់2ម៉ោយ៉ាសម្រាប់2យ៉ោរ៉ាសម្រាប់2អវ៉ាសម្រាប់2វ៉ោបាទតើកូនអានតែម្ដងទៅដើម្បីកុំឲ្យខាត់ពេលងាមកទៅងាញ៉ាំបៃប៉ាម៉ែម៉ាំម៉ៅយ៉ាយ៉ាំវ៉ាអៃវ៉ោវ៉ៃវ៉ាវ៉ានៅវ៉ៃបាទជួយមកក្រុមមកកូនអាយ៉ៃឆៃយ៉ាំរោយ៉ាចំបៃមួម៉ៅរាមៃអាយ៉ោញ៉ះញ៉ោះអោយ៉ៃហៅបៅអោណាអោណាអោណោរោណារោណាតោនរោណាអីកូនហៅពីរោណាណារោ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 រោអោណារោបាទឡោណាកូនវ៉ែនតាបាទតោះចុះកូនអានរបស់តែម្ដងតាមម៉ាលីចាបៃបូណាឈឺអានដៃមកចំកូនណាមិញជួយខុសតើមូពូពូម៉ៅពូកាយញ៉ះញ៉ះបាទកូនពិតជាបានក្រឹងអានមែនណាបានអានចេញបានល្អគុណគុណអ្នកនេះក៏អញ្ចឹងដែរកូនភ្លេចអានគុណណាឥឡូវសួស្តីកូនទាំងអស់គ្នាថ្ងៃនេះម៉ោងនេះយើងរៀនដល់មេរៀនទី5អញ្ចឹងលោកគ្រូសួរសិនមេរៀនទី4លោកកូនកូនបានកាត់ហើយបានអានឡើងវិញហើយនៅបានអានហើយនៅកូនហើយអ្ហ៎បាទប្រឹងអានកូនណាអានបានច្រើនមកចេះចាំអានច្រើនទើបយើងឆាប់ចាំសួរកូនឆ្លើយបានកូនអានចេញយល់ណាតោះឥឡូវយើងចូលអានមេរៀនទី5ហើយកូនអានមេរៀនទី5មេរៀនទី5បាទរំលឹកអានកូនរំលឹករំលឹកកូនចេះណារំលឹករើអ៊ំរំលឹកស្រៈវិញតួនឹងកលឹកអានថារំលឹកបាទបត្រីស័ព្ទបើបយវបាសត្រីស័ព្ទសើហត្រីស័ព្ទហត្រីស័ព្ទហើហត្រីស័ព្ទហើអត្រីស័ព្ទអើអត្រីស័ព្ទអើចឹងលោកគ្រូអានឡើងវិញមកចប់រំលឹកបត្រីស័ព្ទបើសត្រីស័ព្ទសើហត្រីស័ព្ទហើអត្រីស័ព្ទអើរំលឹកបត្រីស័ព្ទបើសត្រីស័ព្ទហហត្រីស័ព្ទហើអត្រីស័ព្ទអើបាទអរគុណតាអញ្ចឹងលោកគ្រូអានេះស្ដាប់សិននេះបត្រីស័ព្ទបើសត្រីស័ព្ទសើសើអមសំហត្រីស័ព្ទហើហើអ៊ូហូហត្រីស័ព្ទហើហើអ៊ូហូអើត្រីអត្រីស័ព្ទអើអើអ៊ូអ៊ូបាទលោកគ្រូលោកគ្រូនាំកូនអានបកបើលើហើយប៉ុន្តែលោកគ្រូសួរបញ្ជាក់ក៏ណាអញ្ចឹងត្រីស័ព្ទហ្នឹងគេប្រើដាក់នៅលើជួយជំនះពួកអីគាត់ពួកអបាទពួកអឲ្យមានសំឡេងដូចពួកពួកអើហើយជិះកូនអាបុកជើងស្អីគេកូនអាដូចស្អងស្អីគេកូនបុកជើងហ្នឹងវាជាស្អីទៅមកពីអីទៅ
បាទទៅវាជាអីឲ្យប្រកាសមើលទៅបាទវាជាត្រីត្រីសាបហើយវាដូរទៅជាបុកជើងដោយសារវាទៅជាមួយស្រាក់នៅខាងលើដើម្បីសម្រួលកុំឲ្យចង្អៀតវាយកមកដាក់ខាងក្រោមដូចអីគេកូនដូចអីគេដូចសម្រាប់ពីដែរណាមានកណ្ដុលហ៎ទៅកូនអាស្ដាប់ហើយអានជាមួយលោកគ្រូបត្រីសាបបើបត្រីសាបបើចឹងអាហ្នឹងគាត់ជាមានរំលឹកទេសត្រីសាបសើសើអមស្វាមបត្រីសាបសើសើអមស្វាមហត្រីសាបហើហើអ៊ូហ៊ូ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 អត្រីសាបអើអ៊ូអ៊ូអូត្រីសាបអើអ៊ូអ៊ូឥឡូវគាត់អានម្ដងមកបើបើបើសាំសួមមិនសាំគុណបើសាំអត់មានបុកឈៀងទេសាំហើយតោះអ៊ូហូអូអ៊ូហាមើអ៊ូអត់ថាអ៊ូអ៊ូតាគុណណាអឺអញ្ចឹងលោកគ្រូអានមកចប់សិនមកជួនហ្នឹងសាប៊ូប៊ីដុងកៅស៊ូត្រូអ៊ូប៉ាហ៊ីណាអញ្ចឹងឥឡូវស្ដាប់លោកគ្រូហើយណាតើលោកគ្រូអានហើយបកបរួចចាំថាតាមមកណាសាប៊ូសអាសាបតេសាប៊ូបអ៊ូប៊ូសាប៊ូសាប៊ូសអាសាបតេសាប៊ូបអ៊ូប៊ូសាប៊ូប៊ីដុងបតេសាប៊បអ៊ីប៊ីដោដុងងោដុងប៊ីដុងប៊ីដុងបតេសាប៊បប៊ីដោដុងងោដុងប៊ីដុងបាទកៅស៊ូកោអៅកៅសត្រេសាប់សើសើអ៊ូស៊ូកៅស៊ូកៅស៊ូកោអៅកៅសត្រេសាប់សើសើស៊ូកៅស៊ូអញ្ចឹងមែនតែនទៅពេលកូនរៀងចេះហើយកូនមិនអាចអានថាបតេសាប់បើក៏បានដែរកូនអានបើវាដូចជាជួយជំនះពួកអើជួយអ្នកពួកអត់មានត្រីសាទេណាអាហ្នឹងជួយទៅបំពេញថែមចុងគុនអានសើអ៊ូស៊ូអាហ្នឹងពេលគុនចេះហើយណាគុនឡងរបៀបដែលវាប្រកបចូលទៅជាពួកអើណាត្រូវអ៊ូតើជាងរើត្រូវអត្រីសាអើអ៊ូអ៊ូត្រូវអ៊ូត្រូវអ៊ូតើជាងរើត្រូវអត្រីសាអើអ៊ូអ៊ូត្រូវអ៊ូប៉ាហ៊ីបសម្រាប់ពីពពអាប៉ាអត្រីសាប់ហើហើអ៊ីហ៊ីប៉ាហ៊ីប៉ាហ៊ីបោសម្រាប់ពីពពប៉ាហើត្រីសាប់ហើហើអ៊ីហ៊ីប៉ាហ៊ីបាទអរគុណអញ្ចឹងលោកគ្រូអានមកជួនេះតៅហ៊ូគាត់ស្ដាប់ណារោអ៊ូហ៊ឺហាអ៊ូអភាស៊ីតើលោកគ្រូអានប្រកបមួយពាក្យពាក្យចាំកូនថាតាមក្រោយអានតាមក្រោយណាតៅហ៊ូតអើតៅហត្រីសាប់ហើហើអ៊ូហ៊ូតៅហ៊ូតៅហ៊ូតោតៅហោតេសាប់ហោហៅហ៊ូតៅហ៊ូរោអ៊ូណារោមានពួកអូណារោអូរោប៉ុនយើងមិនថាទេដឹងណាដឹងប្រាប់ឲ្យដឹងអក្សររោអត្រីសាប់អើអ៊ូអ៊ូរោអ៊ូអក្សររោអត្រីសាប់អើអ៊ូអ៊ូរោអ៊ូបាទកុំភ្លេចអានផងតាហឺហាហោត្រីសាប់ហើហើអ៊ឺហឺហោអាហាហឺហាហោត្រីសាប់ហើហើហឺអោអាហាហឺហាបាទកុំភ្លេចអានស្រឹងគាត់ណាអ៊ូអអអត្រីសាប់អើអ៊ូអ៊ូអរោអអ៊ូអអ៊ូអអត្រីសាប់អើអ៊ូអរោអអ៊ូអបាទអញ្ចឹងអក៏មានពួកអដែរប៉ុនរូបវានឹងហើយណាតែបើទៅអាសាអហ្នឹងស្រាក់កោតទូវាអត់មានរូបទេវាស្អាតទាញយាមួយមកចូលមកក្រោមអាសាអហ្នឹងវាកាប់ហើយ
ចឹងបានអសយើងពាក្យយើងសរសេរកមួយក៏មានន័យដែរតើបើកមានស្រៈអស្គាល់កដែរកយើងហ៎កជាប់ខ្លួនយើងហ៎កដៃកជើងអសខមួយក៏មានន័យដែរខអីមហូបខមែនទេកគូកអីចឹងណាហ្នឹងតោះភៀស៊ីប្រើអ៊ីភៀសត្រីសាប់សើសើអ៊ីស៊ីភៀស៊ីភៀហ្វីប្រើអ៊ីភៀសត្រីសាប់សើហ្វីភៀហ្វីបាទល្អណាស់កូនកូនសាក់អានជួរនឹងខាងលើមិនគួរឲ្យអានហ្នឹងអានឲ្យមិនប្រកបអានហ្នឹងមិញនៅតែអានទាំងពីរហ្នឹងមើលអានមិនប្រកបណាសាមើលសាបូងប៊ីដុំកៅស៊ូតាអ៊ូបាបាហីកៅស៊ូតាអ៊ូហឺហាអ៊ូអភីហ្វីចាអឥឡូវលោកគ្រូអានឥឡូវបាទអរគុណច្រើនកូនគូមិនហាត់អានខ្លួនឯងហើយទាំងហាត់អានបកកតាមគ្រូហើយគូគូទាំងអស់គ្នាដែលមើលសូមជាយាមផងកូនណាបាទតោះតែប្រឹងអានច្រើនទៅវិចាំនឹងកូនណាអរគុណអញ្ចឹងយើងនឹងបន្តទៅវគ្គបន្ទាប់គឺអានលបាស់បាទអញ្ចឹងយើងអានលបាស់ឲ្យចប់សិនសឹមយើងកាត់មេរៀនមេរៀននឹងរឿងខ្លីដែរជាដំបូងណានៅក្នុងលបាស់នេះលោកគ្រូអាយស្ដាប់សិននឹងគាត់ស្ដាប់ឲ្យច្បាស់ណាតាមពាក្យមួយមួយវាអានមិនត្រូវប្រកបមិនចេញគាត់ណាចៅស៊ូទៀះដៃហ៊ូអាវ៉ាញ៉ាំទៅហ៊ូតាហ៊ីលីកៅស៊ូហ៊ូប៊ីថាទីនេះអ៊ូអអ៊ំអ៊ំមើលមីញឹកជីជួកៅស៊ូអញ្ចឹងលោកគ្រូនាំកូនអានឲ្យគាត់អានតាមលោកគ្រូចៅស៊ូទៀះដៃហ៊ូចៅស៊ូទៀះដៃហ៊ូបាទលោកគ្រូមិនប្រកបឲ្យកូនស្ដាប់ទីគឺឲ្យកូនប្រកបជាមួយលោកគ្រូកូនស្គាល់ជួនជំនាញកូនស្គាល់ស្រៈប្រកបឲ្យណាតាមបីតាមបែបពួកអពួកអតោះគាត់ប្រកបជាមួយលោកគ្រូគាត់ថាមើលចោអៅចៅសត្រីសាប់សើសើអ៊ូស៊ូតាអេះអេះដអៃដៃហត្រីសាប់ហើមិនមែនសម្លាប់ឯត្រីសាប់ហ្នឹងណាហើអ៊ូហ៊ូសញ្ញាខណ្ឌអានថាចៅស៊ូចៅស្ទះដៃហូបាទតហ៊ុនតាប់លោកគ្រូអាវ៉ាញ៉ាំតៅហ៊ូអាវ៉ាញ៉ាំតៅហ៊ូចាហាត់ប្រកបជាមួយលោកគ្រូអអាអាវើសម្រាប់ពីវវអាវ៉ាញ៉ោសម្រាប់ពីញោញោអាំញ៉ាំសម្រាប់ពីតតអាយតៅហត្រីសាបហើហើអ៊ូហ៊ូសញ្ញាខណ្ឌអាវ៉ាញ៉ាំតៅហ៊ូបាទពាក្យអាហ្នឹងមើលនៅក្នុងវចនានុក្រមគេហៅស្រៈពេញតួដែរហៅអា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 អីអីហ៎ជាគេអានអាស្រៈពេញតួក៏បានដែរប៉ុន្តែសារយើងមានការយល់ច្រឡំមិនបានស្វែងយល់យើងស្មានថាអហ្នឹងដាក់ស្រៈអាតែប៉ុន្តែអហ្នឹងក៏ជាស្រៈអដែរប៉ុន្តែគេយើងយកមកធ្វើជាបញ្ជូនជំនឿចឹងមិនថាច្រឡំគ្នាតោះអានតាមលោកគ្រូតាហ៊ីលីកៅស៊ូបាទតាហ៊ីលីកៅស៊ូតបកបតអាតាហត្រីសាប់ហើហើអ៊ីហ៊ីលើអ៊ីលីកអៅកៅសត្រីសាប់សើសើអ៊ូស៊ូសញ្ញាខណ្ឌតាហ៊ីលីកៅស៊ូតបលោកគ្រូពូប៊ីថាទីនេះអ៊ូអពូប៊ីថាទីនេះអ៊ូអតហាត់ប្រកបបើអ៊ូពូបត្រីសាប់បើអ៊ីប៊ីកអាថាអើអ៊ីទីណៅអ៊ីនេះណាកូនគូបញ្ជាក់តិចអាហ្នឹងយើងថាណៅអ៊ីនេះក៏មិនត្រូវដែរព្រោះហ្នឹងស្រៈអីកូននោះស្រៈអេស
អញ្ចឹងហើយប៉ុន្តែយើងអានខុសខុសសូស្រាក់ប៉ុន្តែអីណាប៉ុន្តែប្រកប now is នេះអាននេះມັນខុសដែរប៉ុន្តែគាត់ត្រឡប់គេអាននេះជាងអញ្ចឹងណាអឺដល់ទៀត now is នេះយើងអានថានេះ now ស្រាក់ is មែនប៉ុន្តែយើងអានថាថានេះបើមានស្រាក់ច្រើនដែរតែយើងអានមិនត្រូវដូចជាស្អីទៅណាលោកគ្រូនឹកមិនឃើញអូដោយពាក្យអឺស្នែស្នែយើងសជាងណោស្នអេស្នេនឹងហតនធាតអានថាស្នែបើតែជាអញ្ចឹងក៏ណាដូចមតីអញ្ចឹងមតីតអេតេនឹងយកជាងយកតៃមកជាងតៃអឺអ្នកខ្លះអានមតីតៃលឺទេអឺអ្នកខ្លះអានមតីខ្លះមតីអញ្ចឹងវាខុសសូត្រឡប់ក្នុងការត្រឡប់អត់ស្រត្រូវតាអញ្ចឹងតៅអ៊ីទីតាប៉ុនណោអេនេះអានណាគេត្រូវដែរប៉ុន្តែត្រឡប់នេះជាងនេះណាអត្រីស័ព្ទអអូអូអរអសញ្ញាខណ្ឌតាពូពូប៊ីពូប៊ីថាទីនេះអូអទីនេះក៏បានដែរណាតាតាបាត់តាមលោកគ្រូអ៊ំអ៊ំមើមៀញឹកជាជោកៅស៊ូអ៊ំអ៊ំមើមៀញឹកជាជោកៅស៊ូតាប្រកបអត្រីស័ព្ទអអូអ៊ំអអូអ៊ំសញ្ញាតោសញ្ញាលេខតោសញ្ញាតោហ្មងសញ្ញាតោហៅសញ្ញាតោឬក៏សញ្ញាលេខតោតាមធម្មតាហៅសញ្ញាតោសញ្ញាលេខតោហ៎សញ្ញាតោឬក៏លេខតោសញ្ញាតោសញ្ញាតោតោនោះមានតែ2ភាសាបាលីគាត់ណាអាឡើយសញ្ញាតោសញ្ញាតោតាសញ្ញាតោអសមោមោអ៊ីមីញើអ៊ឺញឹកក៏ញឹកចយជារោជាចូលសង្យោគនឹងរោជួកអៅកៅសត្រីសាបសើសើអ៊ូសូសញ្ញាខណ្ឌអានថាអ៊ំអ៊ំមើមៀញឹកជាជួកៃសូបាទអរគុណអញ្ចឹងយើងនឹងហាត់អានឡើងវិញណាហាត់អានបានច្រើនហើយយើងកាត់អក្សរបន្ថែមទៀតហើយហាត់ទៅសិអក្សរបន្ថែមទៀតប៉ុន្តែក្នុងការថតវីដេអូលោកគ្រូអត់បាននាំកូនហាត់ទៅសេបន្ថែមទេសង្ឃឹមថាលោកគ្រូមានឱកាសចុះជាងគួរទៅព្រឹងហាត់ទៅសេខ្លួនឯងនៅខាងក្រោមនេះគឺជារូបគួរអត់បានបង្ហាញទេតែលោកគ្រូចង់ឲ្យកូនអានមេរៀននឹងឡើងវិញណាអានជាមួយគ្នាកូនណាអរគុណកូនអានឡើងវិញមកកូនមេនទី5យុំលឹកបងនៃផាប់បាផលតែផាប់ផោហោតិហាត់តែផាប់ផោអតិផាប់អោបងនៃផាប់បាផលតែផាប់ផោផាប់ផាំអានតម្ដងណាគុនមិនឲ្យខាត់ទេស្វាមមិនសាមទេគុនណាស្វាមហ៊ូហោអ៊ូផាប់បូង3 B បងអត់ទេសាប់បើដាក់ទេសាប់ស្អីខ្ញុំបាន3 B B ដុំ B ដុំដុំដុំងដុំគាត់ B ដុំ B ដុំបាទកៅស៊ូតាតៅអ៊ូបងប៉ាប៉ាប៉ាអាយទៅប៉ាហ៊ូប៉ាអីប៉ាហ៊ីប៉ាហ៊ីបាទហោទៅជាហើតៅហ៊ូអត់រើអូបាទចង្អុលចាំកូនតោះហឺហាហឺហាល្អណាស់កូនអូអូនឹងហើយភីហ្វីបាទតោះអញ្ចឹងយើងចូលទៅអានលបាស់មកណាចៅហ្វូទៀះដៃហើយ
ហូចៅហូទៀះដៃហូចៅស៊ូកូនណាមិនចៃហូចៅស៊ូតោះទៀតអាយ៉ៃអាវ៉ាកូនវើតើកូនវើអាវ៉ាញ៉ាំតៅហូទៀតតាហូតាហ៊ីលីកាបៃកៅឡើងលីកាបៃលីកៅហូបាទទីកូនបងបងចេះជាងបងបីថាទីនេះអ៊ូអអំអំម៉ៅមៀញឹកញឹកជាជួកៅហ្វូអាល្អណាស់កូនល្អអញ្ចឹងកុំភ្លេចយើងកត់មេរៀនទៅណាហាត់អាសត់ទៅសេះអាសត់បានស្អាតបាតតាមកាឡារបស់វាទៅសេះស្មើកាឡាគឺស្អាតកូនកុំឲ្យធំពេកកុំឲ្យដូចពេលយើងគ្រប់កាឡាយើងណាបើស្ទើទីឲ្យដល់កាឡាមកអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត